សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រិស្តបរិស័ទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក30ខ18ដល់ជំពូក32ខ33នៅពេលដែលសាសអ៊ីស្រាអែលបានចូលរួមមកថ្វាយបង្គំព្រះជាម្ចាស់នៅព្រះវិហារទីក្រុងយេរូសាឡិមភាគច្រើនគឺពួកគេមិនទាន់បានញែកខ្លួនឲ្យបានជាបរិសុទ្ធនៅឡើយទីនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក30ខ18ដល់ខ20មានបណ្ដាជនយ៉ាងសន្ធឹកក្នុងពួកអេប្រាអឹមពួកម៉ាណាសេពួកអ៊ីសាខានិងពួកសាប់យូឡូនដែលមិនបានសម្អាតខ្លួនទេប៉ុន្តែគេបានបរិភោគបន់រំលងនោះដែរខុសនឹងរបៀបដែលចែងទុកមកប៉ុន្តែហេសេកៀទ្រង់អធិស្ឋានឲ្យគេថាសូមព្រះយេហូវ៉ាដ៏ប្រកបដោយករុណាគុណទ្រង់អត់ទោសដល់អស់អ្នកណាដែលតាំងចិត្តស្វែងរកព្រះគឺជាព្រះយេហូវ៉ាជាព្រះនៃពួកអាយុកោគេទោះបើមិនបានសម្អាតខ្លួនតាមរបៀបនៃទីបរិសុទ្ធក៏ដោយព្រះយេហូវ៉ាក៏ស្ដាប់តាមហេសេកៀទ្រង់ប្រោសឲ្យគេបានជាហេតុការដែលព្រះបាទហេសេកៀបានធ្វើខាងលើប្រាប់ថាជាកិច្ចការដែលបង្ហាញពីសន្តានចិត្តល្អជាទីបំផុតស្ដេចអង្គនេះបានហៅពួកសាសន៍អ៊ីស្រាអែលឲ្យចូលមកដើម្បីថ្វាយបង្គំដល់ព្រះជាម្ចាស់នៅវិហារទីក្រុងយេរូសាឡិមសាសន៍អ៊ីស្រាអែលដែលរស់នៅភូមិភាគខាងជើងមិនធ្លាប់បានឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ទាល់តែសោះនៅក្នុងជីវិតរបស់គេដូច្នេះហើយពេលនេះគេស្រេកឃ្លានព្រះបន្ទូលព្រមទាំងចង់បម្រើដល់ព្រះជាម្ចាស់គេបានចូលមកថ្វាយបង្គំដល់ព្រះជាម្ចាស់នៅក្នុងព្រះវិហារទីក្រុងយេរូសាឡិមគេបរិភោគបន់រំលងដែរត្បិតគេអត់បានដឹងថាបន់រំលងសម្រាប់តែអ្នកជឿប៉ុណ្ណោះនោះទេស្ដេចហេសេកៀបានជ្រាបអំពីដំណើរនេះដូច្នេះហើយបានជាទ្រង់អធិស្ឋានសូមឲ្យព្រះយេហូវ៉ាដ៏ប្រកបដោយករុណាទ្រង់អត់ទោសដល់អស់អ្នកណាតែតាំងស្វែងរកព្រះគឺជាព្រះយេហូវ៉ាទោះបើមិនបានសម្អាតខ្លួនតាមរបៀបនៃទីបរិសុទ្ធក៏ដោយសាសអ៊ីស្រាអែលមិនយល់ថាការបរិភោគបន់រំលងថាជាការខុសនោះទេពីព្រោះគេមិនបានដឹងអំពីរឿងព្រះជាម្ចាស់បានស្ដាប់សេចក្តីអធិស្ឋានរបស់ព្រះបាទហេសេកៀព្រមទាំងអត់ទោសដល់មនុស្សដែលបានប្រព្រឹត្តខុសនឹងក្រឹត្យវិន័យរបស់ព្រះអង្គដែរនៅចំណុចនេះបញ្ជាក់ឲ្យយើងដឹងថាទ្រង់ទ្រាយនៃពិធីនានាតែមិនរាប់ថាមានលក្ខណៈសំខាន់ពេកនោះទេព្រះជាម្ចាស់ទ្រង់យកប្រតិទុកដាក់តែនឹងស្ថានភាពនៅក្នុងចិត្តរបស់បុគ្គលម្នាក់ៗតែប៉ុណ្ណោះនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក30ខ21ពួកកូនចៅអ៊ីស្រាអែលដែលបានមកឯក្រុងយេរូសាឡិមគេធ្វើបុណ្យនំប៉័ងឥតដំបែនោះអស់7ថ្ងៃដោយសេចក្តីរីករាយជាខ្លាំងហើយពួកលេវីនិងពួកសង្ឃក៏ច្រៀងសរសើរថ្វាយព្រះយេហូវ៉ារាល់រាល់ថ្ងៃផ្សំដោយភ្លេងមានសូរយ៉ាងខ្លាំងថ្វាយព្រះយេហូវ៉ាយើងឃើញថាពួកបណ្ដាជនមានចិត្តរីករាយយ៉ាងខ្លាំងនៅក្នុងពេលធ្វើបុណ្យរំលងដែលមានសាសន៍យូដានិងសាសន៍អ៊ីស្រាអែលធ្វើរួមគ្នាដោយសារបរិយាកាសនោះគឺសប្បាយខ្លាំងណាស់បានជាគេសូមពន្យាពេលធ្វើបុណ្យរំលងរហូតដល់ទៅ7ថ្ងៃព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក30ខ23ពួកជំនុំទាំងអស់គ្នាក៏ប្រឹក្សាសម្រេចនឹងធ្វើបុណ្យនោះ7ថ្ងៃទៀតដូច្នេះគេក៏ធ្វើ7ថ្ងៃទៀតដោយរីករាយសប្បាយកិរិយាដែលមនុស្សនាំគ្នាបែរទៅស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ព្រមទាំងធ្វើតាមព្រះបន្ទូលរបស់ទ្រង់នោះជាកិរិយាដែលនាំឲ្យគេមានសេចក្តីរីករាយពិតប្រាកដនៅក្នុងចិត្តនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក30ខ26ដល់ខ27ដូច្នេះមានសេចក្តីអំណរជាខ្លាំងនៅក្នុងក្រុងយេរូសាឡិមបិទចាប់តាំងពីគ្រាសាឡូមោនបុត្រដាវីតជាស្ដេចអ៊ីស្រាអែលមកនោះមិនដែលមានការយ៉ាងនោះនៅក្នុងក្រុងយេរូសាឡិមឡើយរួចមកពួកសង្ឃនិងពួកលេវី
ก็กรอกล้างอ้อยโปดอจุนแตงหลายไอ้สิกได้อธิษฐานระบอกีก็ล้างเติดดอที่ลุมในบริสุทธิ์ระบอกเปรียคือดอสถานสู่แต่มาดองหายตรงก็ตัวตูสตัดตาไอ้เลนิสโซมเอายื่นบานพิจารณาบันทึกอัมพีบกเล็กแหลกคณะระบอกเปรียบาทเฮสิกีไม่ได้ระบอกเปรียบาทเฮสิกีเนียมสตัดอหะสตัดอหะบานเลือกรูปเปรียเพื่อจิตศาสนาระบอกรอดสำหรับนโกยุตาดาวเปลี่ยนแต่บทตราบทตรงแปลเนียมเฮสเกียล้างกรงริบเป็นบทดองตัดอังนิบานบ่มบัดรูปเปรอะออกจันปิดน้องนกโกแตงหูเปรอะกุมปีรบากสักสายติปีจุ่มปุกสามสมุยคอมุยรีไอเวลีแต่กาแตงนุบานรูจิสระเหยนุปุอิสราเอลแต่หมกประจุมเนียก่อจันเตอไอออกแตงตีกรงสรกอยู่นะบ่มบัดบ่มใบบ่งโกลมอแตงผลมันได้สำหรับกรุบหายกับรุมลุ่มรูปเปรอะพร้อมแตงบ่มพลายตีคู่หนึ่งอาสนาแตงผลมันเนื้อปิ้งขนมสระอยู่ดาสระเบนยามินสระเอประอ้มหนึ่งสระมานาเซตัยดอราบดอลบานเลียนเจนแตงออกเตอร์รูดหมอกพวกคนชาวอิสราเอลก็เวิร์ตลับเตอร์ไอเกอโกในขนมตีกรงรบบอกเกรียงคลุนไปบรรทออปีประบาดเฮสเกียบานเลียงสำอางนกโกแตงมูลมันเอาเมียนประหลักประโลกชิมวยหนึ่งรูปเปรียนุจจรณาปฏิวัติศาสนาบานการล้างนึกนงจัดระบบปุบันดาจุนพระบาทเฮสิกีจิกสัตว์มืออังได้ดักนอมเรียนนังนกโกระบบตรงนงกาเพื่อเอาเมียนกาเนื้อระลึกค้างประเลิงเมียนพระคุมปีระบากสักสายติปีจุ่มปุกสามสมุยคอมาพัยดอลคอมาพัยเฮสิกีตรงบานเพื่อดุจนอในกรุบนงสรกอยู่หนาตรงประพฤติได้ได้ละออตรมตรังหายสมอตรังในจมพูพระเยโฮวาห์จิเปรในตรงหากกรุบอย่างกาได้ตรงจับตังเพื่อสำรับกาเงียนองพระวิเทียในเปรย์นังคางแอกระดิษในหายปัญญัตแจงปัญมาณผ่องตามใบหนังสไฟน์โรคตามเปรย์ในตรงนุตรงกอบบานเพื่อดอยปีเปรตีหายบานจำรานได้เปรบาทเฮสกิมขณะวิเศษมายางได้อาจตาโปรตีตรงอ่อยเงือบลางตาเปรบาทเฮสกิมีนและคณะพิเศษตรองนาได้อายสตานโกรบอตรงเอารู้อัมพีพิบไกรกรอนังกาเฉลียนเปลี่ยนปีสำนักนโกดติติดบาทตีมุยนุคือประบาทเฮสิกีคือเจ็บบกกุลแต่มีนจุ่มเนื้อหรือประจิมจักรสตัดองนี่มีนจุ่มเนื้อไอจุ่มเนื้อรบอตรงเปลี่ยนสาวมันแมนกรอนใต้จุ่มเนื้อทางแอปเลยจิตติคือเจียจุ่มเนื้อได้กรุบกรองเกระยาประพฤติบอตรงขนมจีวัดรุ่นในประจำไงย่อมก็ตายแต่จูบจมูกนั่งมนุษย์มวยจำนวนได้ในเยธาบาดยื่นมีนจมเนื้อตู้บาดชื่อเลยไอ้กระดาวไอ้เอาแต่ชื่อหมดม้วนนู่นหนังบานสำหรับสักใดสันนิษฐานนี้อาจเติร์บานมวยกำรัดตายคนตายยังเติร์สูธาตาสำหรับกาไอ้ตาสำหรับกาฝึกเขาหรือกอสำหรับกาฝึกเติร์บาเติร์ตาเติร์จมูกนั่งไอ้ตาเนี่ยมีนจมเนื้อมวยประเภทแต่น้อมเอาเนี่ยรู้ปีอำเภอบาปได้หรือที่ตามไปเอายื่นบานตัวตู้ในสักใดสังครุรู้ปีอำเภอบาปยังมันแมนชื่อไอ้บ้านหมดมอมแต่เลือไว้มวยกอบบ้านได้นู่นติจุ่มเนื้อแต่น้อมไอ้ยังตัวบ้านในสิทธิ์ได้ส่งครุฑรุ่ยปีอำเภอบ้านคือยังแต่เราชื่อเลือพระองค์มาจากเยซูคริสต์แต่มวยพระองค์กดพระบาทเฮสเกียจิบกโกลได้เมียนจุ่มเนื้อเลือพระเยซูคริสต์ตาเอาไว้แต่ได้หาท่าจุ่มเนื้อจุ่มเนื้อคือเจียกาตกจัดอย่างเปิดประกาศจุ่มเนื้อจียิ้นน้อมยังแต่ดาวตีกันไล่ได้ยังชื่อสเวกเปโตรชื่อหรือพระองค์มาจากเยซูบานจิตพระเยซูตอบหนึ่งลูกหาเนี่ยซีโมนโกนโยนาเอ๋ยเนี่ยมีนโปบัดมันแมนจิตสัจฉิมแต่บานสำแดงเอาเนี่ยสกอตตีคือพระโบใบดาในยมแต่กุ้งในสถานสูบิในขนมพระกุมปีมัดท้ายจมูกดับมุ้ยคอดับรำปีดูชนะจมเนื้อมันแมนจิตเกระยะแต่ยื่นคำพรังเทวตีบัดพระกุมปีบานสำแดงหาบัดคือดาวพระกุลแต่เนี่ยรอกเนี่ยบานสองครัวดอยซาสิกใดจุ่มเนื้อเฮ้ยสิกใดนุ่งก็มันแมนการปีเนี่ยรอกเนี่ยได้คือจีอ่ำนาวตีนระบบแปรวิ่งนึกน้องแปรกุมปีเอเพโซจุ่มปุกปีคอประบายจุ่มเนื้อครอนแต่จีมัดโจบายแต่ปนน้องแปรเยซูคริสได้เติร์จีอังสองครัวคือจีอังได้ยื่นเติร์ได้จุ่มเนื้อในเลือดตรงครูอธิบายมารุปดอลระบายระบายเนียมโลกสเปอร์เจนบานมีประสาทบางยื่นกรอนแต่ตองพระเยซูอ่อยจอบนู่ยื่นมันบานตัวสักใดสังครุตีคือพระเยซูเวงตีได้สังครุยื่น
สักใดริรีในขนมพระเยซูก็มันอาจช่วยยังบานได้คือที่องพระเยซูแต่ตรงสังกรูยังจุ่มเนื้อเลือดพระองค์มาจากเยซูกรอนใต้เจียมัดเจียวบายแต่นอมเอายังชี้นต่อสักใดสังกรูแต่พระโลหิตพระบัพพระเยซูเติบอาจช่วยเอายังรุ่ยปีอำเภอบานจุ่มเนื้อเมียนเจียกศาลไว้สำหรับยังเตี๋ยอลุกในไอบางยังกรอนแต่เชื่อเลือไว้มวยอปประกอบนู้ยึงนั่งมันอายตัวตัวสิกได้สังครุบ้านตีลูกในอายเชื่อเลือไว้มวยเอาข้ออย่างปิดประกอบจีประกอบตายในเลือลูกนี่มีมนุษย์จิตจานพร้อมสำหรับล้วนดอยซาบุ้นนั่งจุ่มเนื้อข้อจงจุ่มเนื้อเลือไว้มวยข้อน้อมเอายึงประพฤติข้อโดยจีจุ่มเนื้อข้อระบายยึงได้จุ่มเนื้อได้น้อมเอายึงตัวตัวบ้านสิกได้สังครุคือเชื่อเลือพระองค์มาจากเยซูคริสต์ฮะตรงบ้านสุกตจมโนอำเภอบาประบายื่นตามบัดกุมปีหายตรงรู้ลางวิ่งตามบัดกุมปีได้ประบาดเฮสเกียจิบกโกลได้เมียนจมเนื้อตกจัดเลือประเยโฮวาอัดเมียนรงเกอไว้หลายจมเนื้อระบาดตรงคือจีจมเนื้อแต่อาจเตมอกจากกาประพฤติในน้องจีวัตรในประจำงานจีปิเซกน้องกากรุบกรองดอนนกโกนังประจีปลรอดบัดตรงจุ่มเนื้อได้เชื่อดาวพระองค์มาจากเยซูนอมอกในกาอัตุบาปดาวยิงกาอัตุบาปสำหรับยิงมันกรอนใต้สุดทัดในขนงพลอยจัดแต่ปนังตีกาอัตุบาปเราสอบบัญชีอาเคยในขนงเกเรียประพฤติแต่ยิงเพื่อชีประจำไงได้ประบาดเฮสกีคือชีบกโกลมันเนี่ยได้มีจุ่มเนื้ออย่างเปิดประกาศในเลือดประชิมจักจุ่มเนื้อนุ่งอาคลับโดในชีวิตรุ่นในระบาดตรงหลักดูปิกาทไฟบังกุมรูปเรียมกไฟบังกุมดอกเป็ดจิมจะจิบเรียดอกรู้หายจิบเรียดอกเป็ดกาปลายจัดบัตรงบรรดาลอ้อยนกโกแตงมูลมีนกาพลาปลายปีบีบไกรกรอจิงเกบมพอดมอกจีนกโกได้สมบูสบายจิงเกบมพอดในขนงภูมิเพียมาชำปูเปียนหลังปีปีนุคือประบาดเฮสเกียจิบกกลแต่รู้ในขนงศิกไดอธิษฐานในขนงจมปุกสามสิบปีพระเจ้ามาจะอนุญาตเอาซาโยดาเติร์โจลเติร์กน้องที่งงเงิดมวยอย่างกระดัดซานเฮริบในนกโกอาสูบานเลือกตัวหมกวีตีกรงเยรูซาเล็มมาดองเตียนมุนหนังจับตามวีส่งกรุบหมกเลือตีกรงดัดอังนี้บานเพื่อกากลุ่มริมกำแพงดอลปุ่นเนี่ยสลบเยมุนสันพระกุมปีรบากสักสายปีปีจมปุกสามสปีคอมวยกราวกรุบแต่งกาจีอัมเปอร์สมอตรังแต่งนุ่มหมกนุซานเฮริบជាស្ដេចស្រុកអាសឺទ្រង់ទន្ទ្រានចូលមកក្នុងស្រុកយូដាបោះតបបាំងនឹងអស់ទាំងទីក្រុងមានបន្ទាយដោយប្រាថ្នាចង់ចាប់យកទីក្រុងទាំងនោះព្រះបាទហេសេគៀបានប្រុងប្រៀមដើម្បីការពារទីក្រុងយេរូសាឡិមតែជំនឿរបស់លោកគឺទុកចិត្តលើព្រះជាម្ចាស់ថាទ្រង់ជាអ្នកដែលការពារស្ដេចអង្គនេះជំរុញទឹកចិត្តពលរដ្ឋឲ្យទុកចិត្តដល់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីររបាខ្សាច់ខ្សែទី2ជំពូក32ខ7ដល់ខចូលមានកម្លាំងឡើងហើយចិត្តក្លាហានចុះកុំឲ្យភ័យខ្លាចឬស្រយុតចិត្តដោយព្រោះស្ដេចអាសឺនិងពួកពលទាំងពងដែលមកជាមួយនោះឡើយបិទនៅខាងយើងមានមួយអង្គដែលពូកែជាងពួកគេទៅទៀតចំណែកគេមានតែដៃខាងសាច់ឈាមប៉ុណ្ណោះតែខាងយើងវិញមានព្រះយេហូវ៉ាជាព្រះនៃយើងរាល់គ្នាសម្រាប់នឹងជួយហើយធ្វើចម្បាំងជំនួសយើងពួកបណ្ដាជនក៏ផ្អែកចិត្តទៅលើព្រះបន្ទូលនៃហេសេគៀជាស្ដេចយូដាលុះស្ដេចសានហេរីបគំរាមកំហែងដល់ពលរដ្ឋដែលរស់នៅក្នុងទីក្រុងយេរូសាឡិមរួចហើយស្ដេចអង្គនេះបានបញ្ជូនពួកសង្គ្រាមនយោបាយទៅនិយាយដើម្បីបំបាក់ស្មារតីដោយអុចអាលឲ្យពួកគេឈប់ទុកចិត្តលើព្រះជាម្ចាស់នៅក្នុងព្រះគម្ពីររបាខ្សាច់ខ្សែទី2ជំពូក32ខ14ដល់ខ15តើមានព្រះណាមួយក្នុងពួកព្រះរបស់សាសដតីទាំងប៉ុន្មានដែលបិតាអញបានបំផ្លាញអស់រលីងនោះបានអាចនឹងជួយសាសគេឲ្យរួចពីកណ្ដាប់ដៃអញបានឬបានជាព្រះរបស់ឯងរាល់គ្នានឹងជួយឯងឲ្យរួចពីកណ្ដាប់ដៃអញទៅបានដូច្នេះកុំឲ្យហេសេគៀលបួងបញ្ឆោតឯងរាល់គ្នាឬបញ្ចុះបញ្ចូលឯងបែបយ៉ាងនេះទៀតឡើយកុំឲ្យជឿឲ្យសោះបិទ្ធមានព្រះណាមួយរបស់សាសឬនគរឯណាដែលបានអាចនឹងជួយរៀបគេឲ្យរួចពីកណ្ដាប់ដៃអញឬពីកណ្ដាប់ដៃនៃបិតាអញបានឡើយចំណងបើព្រះរបស់ឯងរាល់គ្នាតើនឹងជួយឲ្យឯងរាល់គ្នារួចពីកណ្ដាប់ដៃនៃអញឯណាបាន
ยังเคยทำมันใต้ปนสตาร์สันเฮริปันงานสมบทโจดาวตีกรองตามใบบำบัดสมาร์ตได้ระบบจีโปรดแปลกุมปีระบากสักสายตีปีจุมปุกสามสปีข้อดับประปีก็เพื่อสมบทมูลบังกัดดาวประเยโฮวาจีเปรียในซาอิสราเอลพร้อมเตียงปูตัวหนึ่งเปรียดาวถ่าไอเปรียระบบซักดอตีเตียงปนมันในสก็อตเซมซิงมันบานช่วยเรียกเกอเอารุ่ยปีกันดับได้อันอย่างนั้นนุกเปรียระบบเฮซิกีก็มันอาจหนึ่งช่วยเรียกล้วนเอารุ่ยปีกันดับได้อันบานโดยฉนได้นักน้องกุมปีปงสาวดาสักสายติปีมีนตอลปอดมีนอย่างปิศาได้อัมปีดำนานในเปได้ประปาเฮซิกีตัวตัวบานสมบทกุมเรียมกุมแห่งบำบัดสมาระได้ปีสตักซานเฮริบตรงบานยกสมบทนุโจลตักน้องดำหน้าระบบพระเยโฮวารุ่ยเลียดฝ่ายประอังเนตินุสักได้อาทิสถานระบบตรงนี้มีนกัตราตกในขนงประกุมปีปงสาวดาสัตสายปีปีจุมปุกดับประบุนคอดับบุนดับคอดับประบุนประบาทเฮสิกีปิดจิสดายมืออังได้รู้นึกนองสักได้อาทิสถานนึงปึงเปียกเลือแปรจิมจักปิดประกอบแม่ประกุมปีระบาสัตสายปีปีจุมปุกสามสปีคอมาไปดูชนะสตัดเฮสิกีนังฮาราเอสายจีโกนออโมก็อาทิสถานปีดำนานุហើយអំពាវនាវដល់ស្ថានសួគ៌ព្រះបាទហេសេគៀទុកព្រះទ័យលើព្រះយេហូវ៉ាថាព្រះជាម្ចាស់នឹងជួយដល់ទ្រង់ជាជាមិនខានដូច្នេះហើយព្រះជាម្ចាស់ក៏បានរំដោះទីក្រុងយេរូសាឡិមឲ្យរួចពីកណ្ដាប់ដៃរបស់ស្ដេចសានហេរិបដោយប្រើការអស្ចាររបស់ទ្រង់ព្រះគម្ពីររបាក់សាខ្សែទី2ជំពូក32ខ21ដល់ខ22រួចព្រះយេហូវ៉ាទ្រង់ចាត់ទេវតាឲ្យមកបំផ្លាញមនុស្សខ្លាំងពូកែតែមានចិត្តក្លាហានក្នុងទីបោះតបរបស់ស្ដេចអាសឺព្រមទាំងពួកអ្នកនាំមុខនិងពួកមេតបទាំងអស់ទៅនោះស្ដេចទ្រង់ក៏វិលទៅឯនគររបស់ទ្រង់វិញដោយសេចក្តីអៀនខ្មាស់ហើយកាលទ្រង់បានចូលទៅក្នុងវិហារនៃព្រះរបស់ទ្រង់នោះបុត្របង្ការរបស់ទ្រង់ក៏ធ្វើគុតទ្រង់ដោយដើរនៅទីនោះគឺយ៉ាងនោះដែលព្រះយេហូវ៉ាទ្រង់ជួយសង្គ្រោះហេសេគៀនិងពួកអ្នកនៅក្រុងយេរូសាឡិមឲ្យរួចពីកណ្ដាប់ដៃនៃសានហេរិបជាស្ដេចស្រុកអាសឺហើយពីកណ្ដាប់ដៃនៃសត្រូវឯទៀតព្រមទាំងការពៀគេនៅគ្រប់ទិសផងយើងពិចារណាអំពីស្ដេចហេសេគៀទ្រង់ចាប់ប្រឈួនព្រះគម្ពីររបាក់សាខ្សែទី2ជំពូក32ខ24នៅគ្រានោះហេសេគៀទ្រង់ចាប់ប្រឈួនជាធ្ងន់ហៀបនឹងសគុតតែទ្រង់អធិស្ឋានដល់ព្រះយេហូវ៉ាហើយព្រះយេហូវ៉ាទ្រង់មានបន្ទូលមកព្រមទាំងប្រាប់ទីសម្គាល់ដល់ស្ដេចនៅក្នុងព្រះគម្ពីរពង្សាវតារខ្សែទី2ជំពូក20យើងឃើញព្រះបាទហេសេគៀបានបែរព្រះភ័ក្ត្រទៅរកជញ្ជាំងអធិស្ឋានស្វែងរកព្រះជាម្ចាស់ព្រមទាំងយំនៅចំពោះទ្រង់ផងដែរនៅពេលណាដែលយើងឈឺយើងត្រាអធិស្ឋានសូមដល់ព្រះជាម្ចាស់ព្រមទាំងឲ្យអ្នកដទៃទៀតអធិស្ឋានឲ្យយើងដែរមិនតែប៉ុណ្ណោះយើងចាំបាច់ត្រូវតែរកគ្រូពេទ្យឲ្យមកមើលជំងឺរបស់យើងផងខ្ញុំជឿថាព្រះជាម្ចាស់អាចប្រោសយើងឲ្យជាសះស្បើយបានតែខ្ញុំមិនជឿលើមនុស្សដែលអះអាងថាខ្លួនជាគ្រូមើលជំងឺក្នុងនាមព្រះយេស៊ូវគ្រីស្ទទេស្ដេចហេសេគៀអធិស្ឋានសូមព្រះជាម្ចាស់ប្រោសជំងឺដល់ទ្រង់ទ្រង់ជឿថាព្រះជាម្ចាស់អាចប្រោសទ្រង់ឲ្យជាបានដោយទ្រង់បែរព្រះភ័ក្រទៅឯជញ្ជាំងរួចហើយអធិស្ឋានទូលដល់ព្រះជាម្ចាស់អំពីដំណើរដែលទ្រង់បានដើរជាមួយនឹងព្រះជាម្ចាស់ដោយមានចិត្តស្មោះព្រមទាំងបានធ្វើការល្អជាច្រើនដើម្បីដំកើងដល់ព្រះនាមរបស់ព្រះជាម្ចាស់យើងឃើញថាព្រះជាម្ចាស់បានប្រោសជំងឺរបស់ទ្រង់ឲ្យបានជាសះស្បើយពិតប្រាកដមែនមិនតែប៉ុណ្ណោះព្រះអង្គប្រទានឲ្យស្ដេចហេសេគៀរស់បាន15ឆ្នាំទៀតព្រះគម្ពីររបាក់សាខ្សែទី2ជំពូក32ខ25ដល់ខ26ប៉ុន្តែហេសេគៀទ្រង់មិនបានសងព្រះគុណតាមដែលព្រះបានប្រោសដល់ទ្រង់នោះទេបាត់ទ្រង់មានព្រះទ័យកំរើកធំឡើងបានជាមានសេចក្តីក្រោធមកគ្របលើទ្រង់និងពួកយូដាហើយពួកក្រុងយេរូសាឡិមវិញប៉ុន្តែហេសេគៀទ្រង់បានបន្ទាបព្រះទ័យចោះពីការដែលមានចិត្តធំនោះទៅព្រមទាំងពួកអ្នកនៅក្រុងយេរូសាឡិមផងបានជាសេចក្តីក្រោធរបស់ព្រះយេហូវ៉ាមិនបានធ្លាក់មកលើគេនៅក្នុងគ្រាហេសេគៀឡើយក្រោយពីបានជាពីជំងឺហើយព្រះបាទហេសេគៀមានអំណួតយ៉ាងខ្លាំងប៉ុន្តែស្ដេចអង្គនេះបានបន្ទាបព្រះទ័យរបស់ទ្រង់វិញនៅពេលដែលទ្រង់ដឹងខ្លួនថាទ្រង់មានអំណួតហើយព្រះជាម្ចាស់ក៏បានបន្ថយនៅការសម្រេចទោស
ដល់ស្ដេចហេសេគៀនៅក្នុងរាជរបស់ទ្រង់ព្រះគម្ពីររបាក់សាខ្សែទី2ជំពូក32ខ27ឯហេសេគៀទ្រង់មានព្រះរាជទ្រព្យនិងកិត្តិនាមយ៉ាងក្រៃលែងទ្រង់បានធ្វើឃ្លាំងសម្រាប់ដាក់ប្រាក់មាសត្បូងមានតម្លៃគ្រឿងក្រអូបនិងខែលហើយនិងគ្រឿងប្រដាប់ល្អគ្រប់មុខព្រះបាទហេសេគៀបានស្ដារនគររបស់ទ្រង់ពីនគរដែលក្រីក្របំផុតនៅក្រោមកម្រិតសូន្យនៅក្នុងរាជរបស់ព្រះបិតាទ្រង់គឺស្ដេចអូហាសឥឡូវនេះនគរយូដាបានប្រែត្រឡប់ជានគរដែលមានទ្រព្យសម្បត្តិយ៉ាងច្រើនវិញនៅពេលដែលនគរបាប៊ីឡូនបានបញ្ជូនរាជទូតឲ្យមកអបអរសាទរពីការជាពីព្រះរោគព្រះបាទហេសេគៀបានប្រព្រឹត្តដោយខ្លៅល្ងង់ត្បិតទ្រង់បានបង្ហាញឃ្លាំងព្រះរាជទ្រព្យទាំងអម្បានបានឲ្យគេឃើញគ្មានសល់នៅក្នុងព្រះគម្ពីរពង្សាវតារខ្សែទី2ជំពូក20ខ12ដល់ខ19ព្រះជាម្ចាស់បានកត់ត្រាទុកនៅព្រឹត្តិការណ៍នោះដូចខាងក្រោមនេះនៅក្នុងព្រះគម្ពីររបាក់ខ្សែទី2ជំពូក32ខ31ប៉ុន្តែក្នុងការដែលរាជទូតនៃស្ដេចបាប៊ីឡូនបានមកស៊ើបសួរទ្រង់ពីការអស្ចារ្យដែលកើតឡើងក្នុងស្រុកនោះព្រះបានទុកទ្រង់ចោលដើម្បីនឹងលបងលោទ្រង់ឲ្យបានជ្រាបគ្រប់ទាំងគំនិតដែលមាននៅក្នុងព្រះទ័យទ្រង់បើសិនណាជាស្ដេចហេសេគៀចូលទីវង្គត់តាមកាលកំណត់ដែលព្រះជាម្ចាស់សម្រេចថានឹងយកព្រះអង្គទៅនោះរឿងនេះមិនកើតឡើងយ៉ាងដូច្នោះទេនៅក្នុងឱកាសដែលព្រះជាម្ចាស់ទុកឲ្យស្ដេចហេសេគៀរស់បាន15ឆ្នាំទៀតស្ដេចហេសេគៀបានប្រព្រឹត្តអំពើអាក្រក់3យ៉ាងការអាក្រក់ទី1គឺទ្រង់បង្ហាញឃ្លាំងព្រះរាជទ្រព្យដល់ពួកទូតដែលគេបញ្ជូនមកពីទីក្រុងបាប៊ីឡូនពួកទូតទាំងនោះក៏ត្រាទុកនៅរាជទ្រព្យទាំងអម្បាលម៉ានរួចហើយគេគូសផែនទីប្រគល់ឲ្យពួកកងទ័ពចូលមកប្លន់ទ្រព្យសម្បត្តិទាំងអស់នោះពីនគរទៅការអាក្រក់ទី2គឺស្ដេចហេសេគៀបង្កើតបានបុត្រាមួយរូបនាមម៉ាណាសេស្ដេចម៉ាណាសេជាស្ដេចអាក្រក់លាមកជាទីបំផុតដែលធ្លាប់គ្រងរាជនៅក្នុងស្រុកយូដារីឯការអាក្រក់ទី3គឺស្ដេចហេសេគៀមានព្រះទ័យអួតអាងព្រះទ័យអួតអាងរបស់ព្រះបាទហេសេគៀនាំមកនូវការសាបរលាបដល់គេឈ្មោះរបស់ទ្រង់ក៏ដូចជាឥទ្ធិពលនៃនគររបស់ទ្រង់ដែរអញ្ចឹងសូមឲ្យយើងពិចារណាមើលនៅក្នុងខគម្ពីររបាក្សត្រខ្សែទី2ជំពូក32ខ25ម្ដងទៀតថាប៉ុន្តែហេសេគៀទ្រង់មិនបានសងព្រះគុណតាមដែលព្រះបានប្រោសដល់ទ្រង់នោះទេត្បិតទ្រង់មានព្រះទ័យកម្រើកធំឡើងបានជាមានសេចក្តីក្រោធមកគ្របលើទ្រង់និងពួកយូដាហើយពួកក្រុងយេរូសាឡិមវិញអស់លោកអ្នកឃើញហើយថាបើព្រះបាទហេសេគៀសុគតកាលពី15ឆ្នាំមុនតាមពេលកំណត់ដែលព្រះជាម្ចាស់ទុកឲ្យនោះប្រហែលជាមិនមានការអាក្រក់នេះកើតឡើងទេប៉ុន្តែដោយសារតែស្ដេចអង្គនេះសូមឲ្យព្រះជាម្ចាស់បន្តអាយុរបស់ទ្រង់បន្តិចទៀតបានជាទ្រង់មានឱកាសប្រព្រឹត្តអំពើបាប3យ៉ាងក្នុងរយៈពេលដែលទ្រង់រស់នៅចុងក្រោយនៅលើផែនដីនេះជីវិតរបស់មនុស្សយើងគ្រប់គ្នាក៏មានវិស័យដូចជាជីវិតរបស់ព្រះបាទហេសេគៀដែរព្រះជាម្ចាស់បានទុកជីវិតឲ្យយើងរស់ឆ្លងផុតពីគ្រោះថ្នាក់ហៀបនិងស្លាប់ជាច្រើនដងយើងត្រូវតែសួរខ្លួនឯងថាបើព្រះជាម្ចាស់ទុកជីវិតឲ្យយើងរស់សពថ្ងៃនេះតើយើងគួរតែប្រព្រឹត្តអំពើអ្វីមួយដែលនាំឲ្យគេដៀលថ្មេះដល់ព្រះនាមបរិសុទ្ធរបស់ព្រះជាម្ចាស់ឬក៏មិនត្រូវធ្វើបាទអស់លោកអ្នកបងប្អូនហើយព្រះជាម្ចាស់ទុកជីវិតឲ្យយើងរស់នៅគឺយើងត្រូវតែដាក់លាក់លាំងក្នុងចិត្តរកឱកាសរាល់វេលាដើម្បីនឹងដំកើងដល់ព្រះនាមរបស់ព្រះជាម្ចាស់ជាព្រះនៃយើងនិងជាព្រះអង្គសង្គ្រោះដែលបានទុកជីវិតដល់យើងព្រះជាម្ចាស់ពិតជាដំកើងយើងបើយើងមានចិត្តព្រមទាំងប្រព្រឹត្តនៅកិរិយាដែលដំកើងដល់ព្រះនាមរបស់ទ្រង់នៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃព្រះជាម្ចាស់បើកសម្ដែងឲ្យយើងឃើញហេតុការកើតឡើងដល់ជីវិតរបស់ព្រះបាទហេសេគៀពីព្រោះព្រះជាម្ចាស់ចង់ឲ្យយើងរៀនសូត្រអំពីដំណើរនោះយើងមានព្រះមេអង្គជាព្រះបិតាដែលស្រឡាញ់ដល់យើងសូមឲ្យយើងរកឱកាសគ្រប់ដង្ហើមចេញចូលដើម្បីដំកើងដល់ព្រះនាមទ្រង់ចុះជាបន្តពិចារណាអំពីស្ដេចហេសេគៀចូលទីវង្គត់នៅក្នុងព្រះគម្ពីររបាក់សាខ្សែទី2ជំពូក32ខ32ដល់ខ33រីឯដំណើរឯទៀតពីហេសេគៀនឹងការល្អទាំងប៉ុន្មានដែលទ្រង់ធ្វើនោះសុទ្ធតែបានកត់ទុកក្នុងសៀវភៅពីពួកស្ដេចយូដានិងអ៊ីស្រាអែលជាមួយនឹងការជាក់ស្ដែងរបស់ហោរ៉ាអេសាយជាកូនអមោសហើយហេសេគៀក៏ផ្ទុំលក់ទៅជាមួយនឹងពួកអាយកោទ្រង់ហើយគេបញ្ចុះសពទ្រង់នៅទីខ្ពស់
ตามพลอลางเตอร์ไอพโนโรบอกปุ่วงในดาวิดไอปุ่ยุดาหนึ่งปุ่ยเนี่ยในกรงเยรูซาเล็มแต่งออกเนี้ยก็ดำกลางตรงลางขนงขณะได้สุกุดโนรุ่ยมานาเซจีเปรฮิจบัตราก่อนลางซอริจุมนุเปรไบดามุ่งหนึ่งยังบรรจับไม่เรียนในยมก็จ้องบรรจับบรรทายบรรติเตียดอัมพีดำนาคาในกาพเนรุลึกคางประเลงวิญญาณประจิมจัตตรงสับประตีนังกาพเนรุลึกคางประเลงวิญญาณนะโดยฉนั้นส้มอ่อยยังเรียนรู้อ่อยสกอลทิศเปิดในกาพเนรุลึกคางประเลงวิญญาณอ่อยบานหมดจัดจินเลยพระองค์มาจ้าเยซูมีบรรทูท่าไอคิอลจ้องบ่ตื่นไอ้นะก่อเจตแต่บานให้เนรุลโซสับแต่เหมือนดังเชี่ยวหมอกปีนะหรือตื่นไอ้นาตีอ๋อเนี่ยนะได้เกิดมาปีแปดวิญญาณนุ่งกอดดิฉันออกได้นึกน้องแปลกุมปีโยฮันจมูกใบคอประมใบสักได้เปิดนิสัมได้ทักชอลเพื่อเอาดามชื่อกอกระรีไอกาพเนรุลึกคางปรุลึงวิญญาณวิ่งกาดล้างปีแปดเจียมจักบังกาดไอเมียนกาโนกาดเมียนแปดเจียมจักบรรจุนองแปดวิญญาณบริสุทธิ์บับรังอ้อยหมกเพื่อกาหนึ่งน้องจัดบอมมนุดามใบน้อมหมกเนื้อสักได้พเนรุลึกคางปรุลึงวิญญาณខ្ញុំក៏សូមជូនឧទាហរណ៍មួយអំពីដំណើរនេះហោរាអេលីយ៉ាបានទទួលបទពិសោធន៍នៃការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណនៅលើភ្នំកើម៉ែលហោរារបស់ព្រះបាលបាននាំគ្នាសូត្រមន្តអាគមយ៉ាងញាប់មាត់ខ្លះអាសាច់ខ្លួនឯងដើម្បីឲ្យមានភ្លើងធ្លាក់មកបញ្ឆេះយ៉ាញ់បូជារបស់ពួកគេពួកគេខំប្រឹងអស់ពីសមត្ថភាពដើម្បីឲ្យព្រះរបស់គេបញ្ជូនភ្លើងមកតែមិនមានភ្លើងណាធ្លាក់មកបញ្ឆេះដងវាយរបស់គេទេចំណែកឯហោរាអេលីយ៉ាបានជួសជុលអាសនាដោយរៀបដុំថ្មធ្វើជាកន្លែងថ្វាយយ៉ាញ់បូជាលោកបានរៀបសាច់នៅទីនោះរួចហើយបង្គាប់ឲ្យគេយកទឹកចាក់ពីលើហើយហោរាអេលីយ៉ាបានអធិស្ឋានអំពាវនាវសូមឲ្យព្រះជាម្ចាស់បញ្ជូនភ្លើងមកបញ្ឆេះដងវាយនោះហោរាអេលីយ៉ាជាមនុស្សដែលមានលក្ខណៈដូចយើងសត្វសានពោលគឺលោកចេះឃ្លានលោកចេះហត់លោកចេះខឹងលោកចេះខ្លាចដូចជាយើងគ្រប់គ្នាដែរប៉ុន្តែហោរាអេលីយ៉ាពឹងពាក់លើព្រះជាម្ចាស់ក្នុងពេលដែលលោកដុតដង្វាយនោះនៅពេលដែលលោកអធិស្ឋានទូលសូមដល់ព្រះជាម្ចាស់ព្រះជាម្ចាស់ក៏បញ្ជូនភ្លើងមកបញ្ឆេះដង្វាយរបស់ហោរាអេលីយ៉ាហេតុនេះហោរាអេលីយ៉ាក៏ជ្រាបថាព្រះជាម្ចាស់គឺជាអង្គដែលបានបញ្ជូនភ្លើងមកភ្លើងនោះគឺជាភ្លើងនៃព្រះវិញ្ញាណដែលព្រះជាម្ចាស់បញ្ជូនមកបញ្ឆេះអំពើបាបដែលមាននៅក្នុងចិត្តរបស់អ្នកដែលអំពាវនាវដល់ព្រះអង្គព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ជាអ្នកដែលធ្វើឲ្យចិត្តរបស់យើងមានការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណបានម្យ៉ាងវិញទៀតការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណកើតឡើងមកពីមានការស្ដាប់បង្គាប់ដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សមិនអាចស្ដាប់បង្គាប់ដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បានទេបើសិនជាគ្មានការបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់នោះការបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់មនុស្សលោកនឹងនាំមកនូវការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណព្រះជាម្ចាស់បញ្ជូនព្រះវិញ្ញាណបរិសុទ្ធរបស់ទ្រង់មកដាស់តឿនចិត្តមនុស្សឲ្យបោះបង់ចោលអំពើបាបបន្ទាប់ពីគេបានលឺហើយនឹងយល់អំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់បើលោកអ្នកបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់មនុស្សលោករួចហើយទុកចិត្តថាព្រះជាម្ចាស់ទ្រង់នឹងបំផ្លាស់បំប្រែជីវិតរបស់គេនោះលោកអ្នកពិតជាបានទទួលនៅការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណនៅក្នុងសង្គមមនុស្សដែលលោកអ្នករស់នៅជាមិនខានសប្តាហ៍ថ្ងៃនេះតើលោកអ្នកចង់ឃើញមានការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណកើតឡើងដល់សង្គមមនុស្សនៅក្នុងសម័យដែលលោកអ្នកកំពុងតែរស់នៅដែរឬទេបើយ៉ាងដូច្នោះមែនសូមចាប់ផ្ដើមនៅក្នុងជីវិតរបស់អស់លោកអ្នកផ្ទាល់ចុះបើព្រះជាម្ចាស់កំពុងតែមានបន្ទូលមកកាន់ចិត្តរបស់អស់លោកអ្នកនៅក្នុងពេលនេះសូមសួរមកខ្លួនឯងនៅសំណួរខាងក្រោមនេះសំណួរទី1តើខ្ញុំមានសេចក្តីទៀងត្រង់នៅក្នុងជីវិតដែរឬទេសំណួរទី2តើខ្ញុំហ៊ាននិយាយសេចក្តីពិតនៅក្នុងជីវិតរបស់ខ្ញុំដែរឬទេនិងសំណួរទី3តើខ្ញុំមានសេចក្តីស្មោះត្រង់ចំពោះអ្វីៗដែលគេផ្ញើទុកជាមួយនឹងខ្ញុំដែរឬទេសំណួរទី4តើខ្ញុំមានជីវិតបរិសុទ្ធរៀងរាល់ថ្ងៃដែរឬទេតើគំនិតរបស់ខ្ញុំទទួលឥទ្ធិពលអាក្រក់ពីព្រឹត្តិការណ៍ប្រចាំថ្ងៃពីរូបភាពអាភាសនិងពីភាសាអក្រៀមដែលគេប្រើសប្តាហ៍ថ្ងៃនេះដែរឬទេទី5តើខ្ញុំបានញែកខ្លួនជាបរិសុទ្ធសម្រាប់ព្រះនាមរបស់ព្រះជាម្ចាស់ដែរឬទេបើព្រះជាម្ចាស់កំពុងតែធ្វើការជាមួយនឹងចិត្តរបស់អស់លោកអ្នកហើយសូមកុំបដិសេធសូមអនុញ្ញាតឲ្យព្រះជាម្ចាស់បញ្ជូនការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណ
មកក្នុងជីវិតរបស់អស់លោកអ្នកចុះបើព្រះជាម្ចាស់ចង់បញ្ជូនលោកអ្នកឲ្យនាំយកទឹករស់នៃជីវិតទៅដល់មនុស្សលោកដែលកំពុងតែស្រេកឃ្លានសូមស្ដាប់តាមទ្រង់កំខានឡើយបាទអស់លោកអ្នកយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីររបាខ្សាក់ខ្សែទី2ត្រឹមតែប៉ុណ្ណេះសិនទំរាំជួបគ្នាលើក្រោយសូមព្រះជាម្ចាស់បានប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសា FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួម comment នៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និង tag ដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ